ខ្ញុំបើកកណ្ណាអាត្មាភាពថ្ងៃនេះអាត្មាសោតបណ្ឌុបលាសោបណ្ឌុបលាសោវទាននិស្ស័យខ្លួនអ្នកក្នុងការឥឡូវនេះជាបុគ្គលបែបដូចស្លឹកឈើទុំមានពណ៌លឿងយាមអ្នកយាមអ្នកបរិសាពេចាទេនៅវិចតិបកាជាបំរើនៃយមរាជគឺមរណសត្វក៏ប្រកាសដល់អ្នកហើយអុយយោកមកហេចតិថាសេបកាជាបុគ្គលស្ថិតនៅក្នុងប្រធាននៃសេចក្តីសាបសនបាទេយ៉ាងពេចាទេនៅវិចតិស្បៀងគឺកុសលកបណ្ណសកក៏គ្មានអេវ៉ាន់សកគ្មានសកកាហេតិបមត្តណោចូលធ្វើនៅទីបង្នៃខ្លួនចាស់ខបបង្វាយាមបណ្ឌិតាភវៈចូលចនិចចូលចនិចតាមព្យាយាមក៏ត្រេះចូលចនិចឆ្លៀសកុំជាមនុស្សល្ងងខ្លៅឡើយនិធានតមឡាអនង្កណោតពាំងអកយភូមិមេសិអ្នកកាធ្វើយ៉ាងនេះនឹងជាបុគ្គលមានមន្ទិលមានរាគៈជាដើមចាត់ចែងមិនមានគ្រឿងពួនគឺកិលេសហើយនឹងដល់នៅអកយភូមិដល់ជាតិសូមអនុមោទនា